អឺបងស្រីបងស្រីចាខ្ញុំកាលពីមុនគឺខ្ញុំចូលចិត្តនិយាយចូលចិត្តអីទៅចិត្តអឺស្អីក៏ខ្ញុំនិយាយដែរ2 3 4 5 6 7 8គឺខ្ញុំនិយាយហើយស្អីក៏ដោយគឺខ្ញុំបង្ហាញទាំងអស់គឺខ្ញុំនិយាយអស់ប៉ុន្តែដល់ពេលពាក្យចាស់ពោលថារបស់ពិតគេអត់និយាយច្រើនរបស់ពិតក៏គេអត់និយាយដែរតែខ្ញុំនិយាយនេះមិនមែនខ្ញុំនិយាយរឿងស្អីទេគឺខ្ញុំនិយាយរឿងយល់សពតែមួយរឿងទេខ្ញុំអត់ថានិយាយអីផ្សេងទៀតទេខ្ញុំគាត់ថាថាអ្នកអាក្រក់អ្នកល្អអ្នកអីចឹងខ្ញុំឃើញគាត់តែខ្ញុំថាខ្ញុំដឹងខ្ញុំដឹងគាត់តែខ្ញុំឲ្យញឹមអីតែប៉ុណ្្នឹងទៅខ្ញុំអត់ថានិយាយច្រើនទេហើយយើងអត់ដឹងថាគេអាក្រក់អីយើងនិយាយច្រើនវាកាន់តែអាក្រក់ទៀតទេចឹងមិននិយាយទេគាត់តែញឹមបានហើយចឹងខ្ញុំចង់ប្រាប់បងប្អូនថាចេះហើយបងប្អូនខ្ញុំកាត់ន័យសពខ្ញុំតិចហ៎បងអ្នកចេះចាចាំជួយកាត់ន័យសពខ្ញុំតិចចាខ្ញុំសពពេលនេះពិបាកចិត្តពេកពេលខ្ញុំក៏មិនថាពិបាកចិត្តអីណាស់ណាអីទេវាមកល្មមចាមកល្មមទៅខ្ញុំក៏ដេកពេលថ្ងៃបន្តិចមួយសឡេត15នាទីបតុនខ្លួននិយាយទៅតាតុនខ្លួនអូកហ្មង15នាទីបងប្អូនដាក់ក្បាលដល់ដាក់ក្បាលដល់លើពូកព្រឹប15នាទីអឺស្រាប់មិនសម្រាប់ចិត្តទៅសម្រាប់ខ្លួនចាបងប្អូនខ្ញុំសម្រាប់ចិត្តទៅសម្រាប់ខ្លួនដល់ពេលសម្រាប់ចិត្តទៅសម្រាប់ខ្លួនខ្ញុំខ្ញុំគិតទាំងអស់ខ្ញុំគិតថាបើសិនជាខ្ញុំទៅសម្រាប់សម្រាប់ខ្លួនខ្ញុំអឺទូរស័ព្ទថាអស់លុយហ្នឹងនេះវាលូនចេះ នៅចា នៅហ៎ បើវា អូអញ្ចឹងអឺដល់ពេលទៅសម្រាប់ខ្លួនណាបងខ្ញុំដឹងមិនខ្ញុំថាធម្មតាការសម្រាប់ខ្លួនខ្ញុំឃើញមានអ្នកលោតទឹកលោតហើយក៏ចេះហែលហែលឡើងវិញលោតហើយក៏ចេះហែលប្រាស់ដៃប្រាស់ជើងវាមកអឺអឺត្រើយវិញតែការសម្រាប់ខ្លួនរបស់ខ្ញុំនេះយកសពឯណាតិចច្រឡំនិយាយការប៉ិតប៉ុន្តែខ្ញុំសូមឲ្យបងប្អូនអ្នកដែលគាត់ចេះកាត់សពកាត់បន្តិចព្រោះខ្ញុំអត់និយាយខ្ញុំសពយូរហើយប៉ុន្តែតាំងពីខ្ញុំមានបញ្ហាមកដោយសារតែការដែលខ្ញុំយករឿងយល់សពមកយកមកនិយាយយករឿងអីហើយណាមួយឲ្យឃើញកលុកកលៀតក្នុងផ្ទះរបស់ខ្ញុំស្អីកន្លែងណាណែទៅធ្វើឲ្យអ្នកខ្លះវាលក្ខណៈថាដូចពួកអមនុស្សពួកពួកព្រាយបិសាចពួកអីហ្នឹងវាងាយណាស់មកចូលយាយីក្នុងជីវិតរបស់យើងមិនចឹងកន្លែងទីសនាសនៈរបស់គេមួយមួយឬកន្លែងស្ដេចប្រគ្រូរបស់គេមួយមួយគេមិនងាយឲ្យអ្នកណាទៅជន់ទៅទៅអីអត់ទេអត់ទេគេប្រកាន់ណាអញ្ចឹងអឺខ្ញុំសពខ្ញុំគ្រាន់តែកេងផ្លឹបខ្ញុំថាខ្ញុំយំខ្ញុំវាដឹងដូចអាមនុស្សមិនដូចអាមនុស្សថាមិនមែនសពឬមនុស្សនៅធម្មតាថាយ៉ាបាញ់សម្រាប់ខ្លួនអឺដាច់ខាត់ព្រោះពេលខ្ញុំទៅសម្រាប់ខ្លួនមិនខ្ញុំពាក់អាវចឹងទៅទេក្នុងយល់សពមិនឃើញមិនពាក់អាវហ្នឹងទេខ្ញុំពាក់អាវកូនក្រមុំខ្ញុំពាក់អាវកូនក្រមុំពាក់ចោលរបស់ពាក់អីមកស្អាតមកឆ្ងាញ់ហ្មងស្អីស្អាតហ្មងនិយាយទៅមកស្អាតហើយបងប្អូនមើលខ្ញុំនិយាយមានភ្លើងមានប្រច័នជាសាក់សីមានអំពូលមានខ្ញុំមានកូនមានអីព្រោះខ្ញុំខកបងប្អូនឲ្យខ្ញុំឲ្យលុតតាមអំពូលភ្លើងទាំងទាំងអស់ឲ្យខ្ញុំឲ្យលុតឲ្យលេខខ្សលហ្មងតែបើខ្ញុំនិយាយពិតឲ្យខ្ញុំហ្នឹងណារស់ស៊ីមានបានជោគជ័យគ្រប់ភារកិច្ចទាំងអស់ចាសូមឲ្យខ្ញុំជោគជ័យគ្រប់ភារកិច្ចបំណងប៉ងប្រាថ្នាសូមឲ្យបានសម្រេចហើយខ្ញុំមិនអាចចង់ឈ្នះចង់ចាញ់ជាមួយបុគ្គលណាទាំងអស់គឺខ្ញុំសូមតែរស់នៅបែបសេចក្តីសុខគ្រួសារសុភមង្គលបងប្អូនរបស់ខ្ញុំមានហូបចុកគ្រប់គ្រាន់និងមានលុយកាក់សម្រាប់ជួយអ្នកអត់អ្នកអីជាងខ្ញុំតែប៉ុណ្្នឹងបើថាខ្ញុំអ្នកមានខ្ញុំមិនមែនទេចាមានគេមានជាអ្នកមានជាច្រើនប៉ុន្តែខ្ញុំអត់ទេឥឡូវខ្ញុំបានស្បត់ហើយមិនទល់ក៏ទល់ដែរអញ្ចឹងខ្ញុំសូមនិយាយបន្តទៀតណាបងប្អូនណាខ្ញុំខ្ញុំស្លាកចោលរបស់ហើយខ្ញុំក៏លើកដៃស្ពះបំណំចេះស្ពះប៉ុន្តែខ្ញុំមិនបានលើកប្រឆិតអញ្ចឹងទេខ្ញុំស្ពះអញ្ចេះស្អីទេប៉ាទៅប៉ាអឺដល់ពេលទៅនេះខ្ញុំក៏លើកដៃស្ពះអញ្ចឹងហើយខ្ញុំស្ពះចេះថាស្ពះចេះថាខ្ញុំសម្រាប់ខ្លួនដែរសម្រាប់ខ្លួនគេសម្រាប់ខ្លួនគេលោតទឹកលោតលើស្ពានសម្រាប់ខ្លួនខ្លួនគេលោតទៅលោតតែសម្រាប់ខ្លួនខ្ញុំនឹងមិនបងប្អូនសម្រាប់ដោយនិយាយទៅដូចទៅតិចទៅជុំទៅអប់កំពុងខ្ចីវាមិនដែរដែរសម្រាប់ខ្លួនដើរចុះទឹកដូចគេដើរគេហែពនាងនេះអីគេដូចអីដើរចុះទឹកដូចអីហែពនាងនេះដូចចៃថាបាត់អូណាអូននាំមកទៅចេះទៅចេះអីមិនពនាងនេះហើយមិនបាត់ពនាងហ្នឹង អោណាអូននាំបងទៅអាវាថាអាដៃយើងជើងយើងដើរមានស្បែកជើងមានអីហ្នឹងហើយចោលល្បាប់ហ្នឹងទៅស្ពះទៅហើយសច្ចាថាបើសិនជាខ្ញុំទៅដល់លិចក្នុងទឹកតែយើងមិនលោតណាយើងដើរយើងដើរមួយមួយដំណើរមួយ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 ចុះទៅដល់ចុះទៅដល់លិចជើងបន្តិចដៃបន្តិចតកេះបន្តិចអីបន្តិចទៅលិចទៅលិចប៉ុន្តែដើរហ្នឹងអត់បើកភ្នែកទេចាដល់ភ្នែកទេចាដល់និយាយទេ40យូរវាមិនយូរវាគួរសមដែរអឺដល់ពេលទៅអឺស្រាប់តែពេលខ្ញុំថាបើសិនជាខ្ញុំថប់ដង្ហើមដកដង្ហើមឲ្យរួចក៏ខ្ញុំអត់ប្រឡែងដៃពីការសំពះដែរគឺខ្ញុំនៅសំពះជាប់តែខ្ញុំស្លៀកបែបលក្ខណៈអឺបងប្អូនដឹងហើយបែបខ្ញុំតែងកូនកំមុំរដងហ្នឹងបែបចោលល្បាប់ហ្នឹងចាបែបពាក់ឈៀងចោលល្បាប់ដូចកូនកំមុំដូចពេលអឺពេលសារចង់ដៃអញ្ចឹងណាបែបអញ្ចឹងឯងឬក៏បែបតែងរដងបងប្អូនដឹងហើយតែងបែបតែងកូនកំមុំហ្នឹងអញ្ចឹងតែពេលខ្ញុំដើរទៅលិចទៅលិចទៅលិចទៅជ្រៅទៅជ្រៅទៅជ្រៅទៅលិចខ្លួនខ្ញុំបាត់លិចផ្លឹបហើយខ្ញុំឆ្ងល់ធម្មតាខ្ញុំបិទភ្នែកខ្ញុំអត់បើកភ្នែកទេហើយខ្ញុំថាទោះបីលងប៉ុណ្ណាក៏ខ្ញុំអត់ប្រះដៃខ្ញុំក៏អត់ដកដៃពីការសំពះហ្នឹងដែរគឺខ្ញុំមិនដកទេហើយខ្ញុំប្រាប់បងប្អូនចាស់ព្រោះរឿងអីរឿងរឿងខ្លះគឺយល់សពបែកកដៅខ្ញុំលេងនិយាយឯងបងប្អូនពេលខ្ញុំនិយាយទៅអ្នកខ្លះក៏គាត់យកមកវិភាគឬក៏គិតថាខ្ញុំហ្នឹងមានមោទនភាពលើខ្លួនឯងចឹងខ្ញុំអត់ទេខ្ញុំសពអត់តែថ្ងៃនេះខ្ញុំសូមឲ្យបងប្អូនជួយកាត់ថាជួយកាត់សពខ្ញុំថាវាយ៉ាងម៉េចតែខ្ញុំសពយូរហើយសពយូរហ្នឹងក៏វាមិនមែនយូរណាស់វាលក្ខណៈថាជាមួយខែជាងឯដែរ2ខែចឹងណាអឺដល់ពេលខ្ញុំលិចទឹកហើយខ្ញុំឆ្ងល់ថាម៉េចបើខ្ញុំដកដង្ហើមរួចខ្ញុំឆ្ងល់ណាចាខ្ញុំឆ្ងល់ថាម៉េចបាទខ្ញុំដកដង្ហើមរួចចាបន្ទាប់មកទៀតចាបន្ទាប់មកទៀតខ្ញុំក៏នៅឃើញថាចាំមិនខ្ញុំលិចទឹកឲ្យដកដង្ហើមរួចបាទដកខ្ញុំដកដង្ហើមក្នុងទឹកបានហ្នឹងហើយហើយក៏មានដូចមានញៀនមានញៀននោះម្នាក់មានដូចមានដូចមានម្នាក់នៅក្បែរខ្លួនយើងយើងដូចតាំងសមាធិអញ្ចឹងណាដូចតាំងសមាធិដល់ដូចយើងមានកូនចៅយើងនៅក្បែរខ្លួនយើងបរិះព្រោះបរិះព្រោះយើងឲ្យយើងឲ្យយើងដឹងថាគាត់នៅក្បែរខ្លួនយើងអញ្ចឹងណាវាអញ្ចឹងឯងអើយើងនិយាយបានអ្នករាប់តាមសមាធិអ្នកអត់រាប់តាំងក៏នឹងនិយាយអត់អត់យកគ្នាទេដល់ពេលនេះអឺស្រាប់តែខ្ញុំខ្ញុំខ្ញុំគិតចេះខ្ញុំគិតថាអឺខ្ញុំលិចទឹកហើយបើខ្ញុំដកដង្ហើមរួចខ្ញុំវាចាប់ផ្ដើមឆ្ងល់ហ្មងហើយដល់ពេលទៅដល់ជ្រៅទៅជ្រៅលិចបាត់ហើយលិចទៅដល់កណ្ដាលសមុទ្រហើយស្រាប់តែមានមនុស្សប្រុសម្នាក់ឲ្យខ្ញុំបើកភ្នែកហើយខ្ញុំថាយីដល់កណ្ដាលសមុទ្រហើយវាលិចក្បាលបាត់លិចអីបាត់ហើយអឺអានេះខ្ញុំនិយាយជាការប៉ັດឲ្យបងប្អូនខ្ញុំខ្ញុំបានស្បាប់ប្រាប់បងប្អូនហើយស្បាប់ជូនហើយអស់ហើយខ្ញុំអត់មានអីទៀតទេចាដល់ពេលស្រាប់តែខ្ញុំបើកភ្នែកខ្វាក់បងប្អូនខ្ញុំឃើញអីអត់ចង់នឹងខ្ញុំឃើញអីអត់ហើយមិនធម្មតាណាបងប្អូននៅបាតសមុទ្រណានៅបាតសមុទ្រហ្មងចាអញ្ចឹងអឺពេលដែលគាត់ឲ្យខ្ញុំបើកភ្នែកខ្ញុំក៏ចង់ខ្ញុំបើកភ្នែកក៏ខ្ញុំបើកភ្នែកគាត់ថាបើកភ្នែកហើយហើយធម្មតាហើយតែដៃខ្ញុំចឹងដែរខ្ញុំអត់បលីទេខ្ញុំថាទោះបីខ្ញុំលងខ្ញុំប្រកាច់ប្រកិនមិនក៏ដោយខ្ញុំស្លាប់ក៏ត្រូវដៃខ្ញុំជាប់អញ្ចឹងដែរជឿខ្ញុំអត់បលីដៃខ្ញុំទេខ្ញុំសច្ចាក្នុងចិត្តរបស់ខ្ញុំឲ្យស្រេចខ្ញុំអត់ដោះដូរការអឺគិតរបស់ខ្ញុំទេអញ្ចឹងហើយក៏ឲ្យស្លៀកពាក់របស់ខ្ញុំអត់មិននិយាយចាក់ស្លៀកអីអញ្ចឹងទៅអត់មានទេខ្ញុំស្លៀកចេញមកនិយាយទៅមកស្អាតស្អាតខ្លាំងហ្មងបងប្អូនដឹងខ្ញុំជួយតែងកូនកំមុំមកដឹងហើយចាតែពេលទៅគាត់ឲ្យខ្ញុំបើកភ្នែកខ្ញុំបើកខ្វប់មកខ្ញុំឃើញខ្លោងទ្វារខ្លោងទ្វារនៅក្នុងនៅក្នុងនៅខ្លោងទ្វារនៅនៅក្រោមសមុទ្រខ្លោងទ្វារហើយខ្ញុំថាអាមិននគរខ្ញុំនៅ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 ខ្លោងទ្វារខ្ញុំថាមិននគរខ្ញុំនៅក្រៅនៅខ្លោងទ្វារ មហូបមានស៊ុបហើយមាន់ មកក៏យកទៅយកទៅមកក្រៅទៅអង្គុយអញ្ចឹងឈឺនេះកូនងាប់តោះអឺដល់ពេលបងប្អូនដឹងមកយ៉ាត់តែយកធម្មតាគាត់និយាយទៅគាត់ជាប្រហែលខ្ញុំតិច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 អី ចាបង្ហាញតិចតិចក៏អត់ឲ្យខ້ອຍបង្ហាញខ្ញុំឲ្យគាត់តែថាខ្ញុំត្រង់ស្អីក៏ដោយគាត់អត់ចង់ប្រាប់ខ្ញុំទេយល់សពហ្នឹងណាគាត់គ្រាន់ឲ្យដឹងថាណែគាត់បង្ហាញផ្លូវតែប៉ុណ្នេះប៉ុណ្នេះប៉ុណ្នេះទេគាត់ថាបើបើបើយល់សពឲ្យខ្ញុំដឹងទាំងអស់វិញខ្ញុំនិយាយខ្ទេចក្នុងការ live គាត់តែអ្នកក្នុង live ហ្នឹងគេស្រឡាញ់ខ្ញុំទាំងអស់ហើយខ្ញុំគិតខ្ញុំគិតថាស្រឡាញ់ខ្ញុំទាំងអស់ខ្ញុំអត់មានគិតថាគេស្អប់ខ្ញុំគេគេចូលតាមដានជីវិតខ្ញុំអត់ដែរគិតទេខ្ញុំគិតថាអ្នកណាសាងអីនឹងជួបនឹងអ្នកណាគិតខ្ញុំអាក្រក់អ្នកនឹងជួបអាក្រក់អ្នកណាគិតខ្ញុំល្អអ្នកនឹងជួបល្អហើយមានតែបុណ្យនិងបាបទេដែលបែងចែកនេះដាច់ដូចផឹកស្រាអញ្ចឹងផឹកតិចស្វឹងតិចផឹកច្រើនស្វឹងច្រើនគិតល្អបានល្អគិតអាក្រក់បានអាក្រក់វាបែងចែកជាពីរដាច់ប៉ាត់ចឹងខ្ញុំអត់ដែរខ្វល់ទេចាចង់គិតអីគិតទៅសម័យនេះហើយធ្វើអីជួបនឹង ទីកមិន ទីកមិនប៉ាឃើញបើកផ្លែបើកភ្នែកខ្វាក់ឃើញខ្លោងទ្វារអង្គរតែខ្លោងទ្វារខ្លោងខ្លោងទ្វារហ្នឹងវាជាថ្មវាជាថ្មដូចដូចចាយទៅឈរថតនៅប្រាសាទអង្គរធំអញ្ចឹងណាថ្មបែបហ្នឹងថ្មពោបែបហ្នឹងហើយចាយភ័យបែកចេះបាត់ភ្នែកវិញដល់បាត់ភ្នែកវាក្រឹបភ័យភ័យជុំនៅក្រោមសមុទ្រមិនក៏មានមិនក៏មានខ្លោងទ្វារបាត់ភ្នែកវិញក្រឹបបាត់ហើយបើកចង់មើលវិញបើកចង់មើលវិញឃើញដំបូលផ្ទះបាត់អាវាអាយើងភ័យថាវាមិនដែរនៅនៅក្រោមក្រោមសមុទ្រមានប្រាសាទដ៏ជ្រៅ ហានប្រជុំនេះ ហានប្រជុំនេះដឹងអូននាំមកទៅជ្រិតជ្រិតឡៃហ្នឹងដល់ពេលយើងនិយាយអូយសុំទោសសុំកម្មាទោសព្រះអង្គហើយកុំប្រកែប្រកាន់កូនចៅកូនចៅសុំនិយាយតែប៉ុណ្្នឹងឯងបានហើយអញ្ចឹងយើងនិយាយថាយើងបើយើងចង់មើលម្ដងទៅភ័យពេកណាបើកព្រៃខ្វាក់ទៅឃើញខ្លោងទ្វារយើងភ័យភ័យបាត់វិញបាត់បើដល់ពេលលក្ខណៈចង់មើលម្ដងទៀតគាត់លែឃើញបាត់ឃើញដំបូលផ្ទះគេចាយពងគេងថ្ងៃហ៎អញ្ចឹងបងប្អូនជួយកាត់ឲ្យខ្ញុំតិចមើលតើយ៉ាងម៉េចយ៉ាងម៉ាមានអ្នកមានអ្នកចេះកាត់កាត់យល់សពហ៎បងប្អូនមានទេតែខ្ញុំគ្រាន់តែស្ដាប់ទេណាបងប្អូនចាឲ្យខ្ញុំកាត់អីខ្ញុំអបិយជំនឿខ្ញុំសុបខ្ញុំជឿខ្ញុំអត់ទេព្រោះអីខ្ញុំអត់អត់មានទៅសុបជឿសុបអីតែការធ្វើបន់ខ្ញុំធ្វើជួយនៅអត់ខ្ញុំជួយតែបើឲ្យថាខ្ញុំធ្វើអីមួយទៅសុបជឿថាណែឯងត្រូវធ្វើចេះធ្វើអញ្ចោះខ្ញុំអត់ទេដោយសារទីមុនអញ្ចឹងបានខ្ញុំមកឈួតបែកការភ្លើងអញ្ចឹងអត់ទេបងប្អូនយើងធ្វើអីក៏ដោយយើងត្រូវមានដំណឹងរបស់យើង កំហែងញ៉ាំហើយ ស្ដាប់រឿងចប់ឲ្យលក់ទៅអើបើចប់ឲ្យមិនលក់និយាយអីទៀតល្អអន្តើអូនចាបងចប់ហើយបងខ្ញុំសប់ប៉ុណ្្នឹងឯងអូននៅចប់ហើយបងញ៉ាំលក់ទៅចង់និយាយសក់បោះគ្នានិយាយសក់ចប់អស់ហើយហ្នឹងឲ្យគ្នាលក់ហើយបានតែនិយាយទៀតបើនិយាយអស់ហើយហ្នឹងសប់ហ្នឹងចាប់តំណឹងចាប់ហើយសប់ហ្នឹងចាប់តំណឹងចឹងអ្នកដែលចេះកាត់សប់ហើយជួយកាត់តិចមកហើយបងស្រីបងស្រីខ្ញុំភ្លេចបញ្ជាក់ថាលេប្រមន់ដាច់ស្តុករយៈពេល2ខែអញ្ចឹងបងស្រីបងស្រីដែលប្រើត្រូវទិញទុក5ឈុត150 10ឈុត290ហើយមើល logo ច្បាស់ច្បាស់តាមតូបតាមសារអីអញ្ចឹងគាត់ថាគាត់ទិញលេប្រមន់ល្អប្រើចង់ងាប់ទៅទិញចង់ឲ្យបានខ្លាញ់ខ្លាយណាប្រើល្អខ្ញុំថាឥឡូវគាត់ទៅក្រុមហ៊ុនមកខ្ញុំឲ្យគាត់ខ្ញុំថាវាមិនក្រោយប៉ុណ្្នឹងទេតែអ្នកដែលលក់បោកគាត់នោះគឺបាបវិញទេតែបើមិនស្គាល់បនបាបទេសម័យនេះហើយឲ្យទទួលទៅចាអញ្ចឹងលេយប់គឺចង់យកលេយប់ទាំង4ក៏បានដែរហើយលាបក្លៀកលាបកលៀនលាបនិយាយទៅលាបបានឲ្យល្អណាស់ចាចង់មកអលងចាបងប្អូនដឹងនេះខ្ញុំឡាយកាមេរ៉ាស៊ីនណាចាខ្ញុំឡាយកាមេរ៉ាស៊ីនបងប្អូនល្ងិតហើយជះពលឺពីក្នុងមកទៀតឡាយកកង់ពលឺទៀតបើមិនកង់នឹងស្អាតមិនទៅនេះបើមិនកង់ស្អាតយកតម៉ែស្អាតត្មងនេះស្អាតឪតម៉ែស្អាតម៉ែតាអូយប៉ាយប៉ា ចាំបានខ្ញុំមកអស់គ្នាបងប្អូនបងប្អូនអើយសាមញ្ញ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 តាអញ្ចឹងលេខយក4តម្លៃ35ចាយក4តម្លៃ35ឬក៏យក2សរោម2ក៏បានដែរចា35ដុល្លារឬក៏សរោមទាំង4ក៏បានដែរអូយអាចស្តុកខ្ញុំត្រូវត្រៀមគិតចិត្តត្រៀមកាយថាដើរលេងណាចាអាចស្តុកយូរពេកណាអញ្ចឹងយក2សរោម2ក៏បានដែរតម្លៃ35ចាណែ ចឹងបងស្រីបងស្រីដែលមានបញ្ហាមិនថាមុខមុនមិនថាជាប់មិនថាអាចរុយមិនថាសរសៃក្រហមមុខក្រហមចាមុខអាឡែស៊ីរ៉ូល្មមឲ្យខ្ញុំមកពេលតនេ2ខែមកដល់ខ្ញុំស្អាតរបៀបម៉េចខ្ញុំនិយាយការប៉ັດខ្ញុំអត់អត់ដែរចង់ពាក់អាវស៊ីស៊ីទេខ្ញុំពាក់អញ្ចឹងនិយាយវាសួរខ្លួនអើងហើយអូយនិយាយវាថាបងប្អូនហើយនេះខ្ញុំនិយាយមែនតាខ្ញុំចង់ឈរជើងខ្ញុំវានេះវាឈឺតែឥឡូវឈរឲ្យបងប្អូនមើលនេះពាក់អញ្ចឹងវាសួរខ្លួនហ្នឹងញ៉ែចា ដង្ហើមស្រូវ ជើងនឹងហើមចាប់ផ្ដើមជីនឹងហើមចង្រិតហើយ ចាប់ផ្ដើមចេញហើយ អូយដង្ហើមចង្រិតដង្ហើមស្រូវអាចកំហែអាកៅអៅទិញមកស្អាតស្អាតដល់ទៅពាក់អូញ៉ាំនំនេះច្រើនពេកហើមពុំអីនេះ ចាញ៉ាំនំ នេះហើមមែនតា មកកញ្ចប់មកកញ្ចប់ អានំនឹងមិនញ៉ាំអីដើម្បីបាត់ហើមពោះប៉ា នំពោត ឥឡូវញ៉ាំអីបាត់ហើមពោះនេះហើមពោះនេះ អាពោះលាបពេញឡាហ៎ ម៉ែនេះគ្មានថ្នាំអីដែលញ៉ាំបាត់ហើមពោះហើមពោះមែនតា ញ៉ាំបាយញ៉ាំបាយកាប់ទៅទៅទេចោលពេញបាក់ចោល ខ្ញុំហើមពោះ លាបពេញឡាដល់ខ្យល់ ចាចង់លាបវាស្បែកជើងវាខ្ចីយក ចាញ៉ាំបាយ ដល់លាបទៅឡើយស្លោពោះមក ញ៉ាំ ស៊ូ បាយពីម៉ាត់ ញ៉ាំបាយទៅ អឺចាចង់ញ៉ាំថ្នាំថ្នាំសាក់ស៊ូ អត់ទេវាវាខ្យល់ឌុងឌុងដោយសារចាញ៉ាំអានំនេះច្រើនពេកឯងនំពួកអានំកញ្ចប់នេះចាញ៉ាំឡើងញ៉ាំញ៉ាំមុនដល់គេលក់តោះមកសុំនេះ អែម សុំអឺលេខខ្លួនហើយបងស្រីបងស្រី ចាកុំចោលលេខខ្លួនល្អប្រើសាហាវលេខខ្លួនល្អប្រើសាហាវមែនតើបងចឹងសម្រាប់បងស្រីបងស្រីដែលគាត់ចង់បានស្បែកស្អាតស្បែកអលងស្បែកសស្បែកម៉ត់ចាបងប្អូនអើយគេថាចេះកើតមកមានលុយមានទ្រព្យសម្បត្តិហើយមានរូបសម្បត្តិស្អាតទៀតណាគេថាអាហ្នឹងហើយគឺជាកសលផលបុណ្យគេកសលផលបុណ្យគេពីអតីតជាតិណាគេថាសំពេចបុណ្យចាគឺសំពេចបុណ្យពីអតីតជាតិណាគេមានរូបឆោមលោមពណ៌ស្អាតដូចឆោពណ៌រាំងសីហើយគេមានគ្រប់យ៉ាងហើយចាគេស្អាតទៀតចាអញ្ចឹងបងស្រីបងស្រីតនេអឺតនេសួរថាចេះម្នាក់ហ្នឹងស្អាតម៉េចវៃស្លៀកអីក៏សមស្បែកក៏សចង់ស្លៀកសិចស៊ីក៏ស្អាតចង់ស្លៀកសុភាពក៏ស្អាតវាស្លៀកជាគូស្នេហ៍អាកូនកញ្ចប់អញញ៉ៃកូនអាជាបញ្ចប់ពេញហ្នឹងក៏នៅតែឃើញស្អាតសពុតបត់ក៏ស្អាតរោបក៏ស្អាតពាក្យកៅគូស្នេហ៍ក៏ស្អាតមូលហេតុអីនេះបងប្អូនមួយថ្ងៃមួយថ្ងៃនិយាយថាអង្គុយថែអង្គុយលុញស្បែកយើងសស្បែកយើងអលងមកវាចេះវាចេះតាមហ្នឹងហើយហើយសួរតែយើងខ្ជិលអ្នកខ្លះគាត់ចេះអូយបងម៉ែអាសាម៉េះខ្ញុំអត់អត់អាសាទេបងឯងអូនឯងមិនអាសាហ្នឹងឯងបើអូនឯងអត់ស្អាតហើយកុំឆ្ងល់គេថាមិនគេស្អាតគេអាសាគេអត់ខ្ជិលទេចាគេអត់ខ្ជិលទេនេះចាលាបមកចូលស្បែកអស់អស់ចាមុនខ្នងសង្វាសម្លាស្បែកខ្មៅស្បែកស្អាតស្បែកស្ងួតអូយប្រើល្អណាស់បងប្អូនហើយបើមិនល្អទេបងប្អូនសុំទិញឲ្យបានខ្ញុំទៅចាហើយគ្មានទេវគ្គនេះតែប៉ុណ្នេះក៏ដាច់ស្តុកត្រឹមហ្នឹងដែរអត់មានទេកំភៃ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 ថាមានឡែណាមកទេអត់មានទេខ្ញុំនិយាយកាប៉ិតចាមិនលែងមានមនុស្សមានអាក្រក់ដែរបងហ្នឹងអាក្រក់ចាឡែដល់ប្រវាយមកកំប៉ុង30តែ20ទេពីរកំប៉ុង31មិនលេ1គីឡូហ្វ្រីឈុតតែដោះគោមួយឈុតសង្វាមុនខ្នងស្បែកខ្មៅស្បែកស្អាប់ហើយបងប្អូនឆ្ងល់ណាកន្លែងខ្ញុំដោះថ្មីក៏មានលេខ្លួនប្រគុណប្រគុណតែខ្ញុំចូលប្រគុណណាក៏មានលេខ្លួនដែរជ្រុលស្រាតខោក៏លីបានរៀបលេគូដែរខ្ញុំកាន់ទូរស័ព្ទទៅបើបើឃើញប្រគុណខ្ញុំមានកំប៉ុងលេចាអញ្ចឹងលេ1គីឡូហ្វ្រីជាមួយនឹងឈុតត្រាំទៅដោះគោមួយឈុតត្រាំទៅដោះគោជំរុះកោសកាចាស់ចាស់ចេញហើយចាំលៀបលេហើយបើបងស្រីបងស្រីចង់ស្អាតបន្ថែមពីលើនឹងទៅទៀតនោះណាខ្ញុំណែនាំបងប្អូនទៅធ្វើអ្វីដែលស្អាតស្អាតនោះធ្វើអីអស់មកអ្នកតនេដែរអ្នកមានលុយដែរអ្នកអត់លុយនឹងណែនាំគាត់ធ្វើមិនចេញទេមែនទេបងប្អូនខ្ញុំនិយាយទៅអត់អ្នកមានលុយយកទៅលីលេខខួរក្បាលអីអូនកុំជឿគ្រូបងអាខ្ញុំជឿឯបងខ្ញុំមិនជឿទេដូចខ្ញុំនិយាយបែបឯងចឹងខ្ញុំនិយាយរឿងសពឲ្យខ្ញុំទេ ហើយសពតែបង ចាតែគាត់ដល់យើងជឿគ្រូជឿអីទេខ្លាចយើងនឹងចាញ់បោកគេច្បាស់ខ្ញុំមិនជឿគ្រូខ្ញុំចាញ់បោកគេហើយស្រែបង តែខ្ញុំជិលនិយាយខ្ញុំតែមកដល់តើតែខ្ញុំអត់និយាយទេបងអឺនិយាយទៅខ្ញុំនិយាយទៅអីពួកឯងខ្ញុំសម្រេចចិត្តថាឲ្យគេខ្ចីហើយពេលគេអត់សងខ្ញុំគាត់ថាអត់អីទេខ្ញុំអត់ធ្វើអីនឹងឯងកើតទេតែតែចាំណា100លុយខ្មែរបំរើខ្ញុំមួយជាតិណាតែបើសិនចង់ថា OK អត់ជពាក់ទេអត់មានជពាក់វាវិនទេវាអត់មានបញ្ហាខ្ញុំស្រួលណាគេលុយតែ2000 3000 5000គេផុសជេរផ្អើប្រទេសខ្ញុំអត់ចារាប់ម៉ឺនខ្ញុំអត់ហើយខ្ញុំអត់ដែរផុសកដៅក្រហាយថាបណ្ណាជពាក់លុយខ្ញុំអត់ទេខ្ញុំអត់ដែរទេបងខ្ញុំស្រួលណាស់បងខ្ញុំមហាស្រួលខ្ញុំចូលចូលមកនេះគឺចូលមកស្រួលហ្មងបងស្រួលនេះបានបងតោះហើយសរោមនេះគឺបងស្រីបងស្រីអាចប្រើបានទាំងយប់ទាំងថ្ងៃសរោមនេះណាចាលៀបក្លៀកលៀបកលៀនលៀបអីបានទាំងអស់ចាខ្ញុំមិនមែនឲ្យខ្ញុំទៅដល់ជឿគេខ្ញុំដោយសារតែគ្រូហ្នឹងហើយមិនខ្ញុំនឹងវាលងលើយអលេអលើហ្នឹងអាចាជឿឲ្យជឿឲ្យជឿឲ្យមានព្រំដែនកំណត់កុំជឿដល់ថ្នាក់បែកស្លុយអញ្ចឹងសរោមទាំង4ដបតម្លៃ35ដុល្លារសរោមនេះបងស្រីបងស្រីលាបឲ្យស្បែកមុខទុនមកលងម៉ត់ហើយណាមិនមែនធម្មតាលងទេចាបាត់មុនបាត់ជាប់បាត់ស្នាមអាចរុយមុខខ្មៅមុខខ្មុតដល់ក្រោមភ្នែកទៀតចាអញ្ចឹងបងស្រីបងស្រីដែលមានបញ្ហាស្បែកមុខកុំភ្លេចតែមិនដាក់ភ្លើងពូលចេះមកឲ្យគាត់ឃើញសម្រស់ចាយតិចបានគាត់ដឹងថាសម្រស់ចាយហ្នឹងកាមេរ៉ាស៊ីនវាវាអស់ចាមហាលុផ្លោះប៉ុណ្ណាហើយគាត់ស្គាល់ពីធាតុពិតរបស់យើងណាឲ្យស្គាល់ធាតុពិតហ្មងមិនធាតុកូពីទេអូអូតំហើយឲ្យគ្រាន់តែដាក់មកនេះអូយបងប្អូនហើយបងប្អូនចុះខ្ញុំស្អាតហ្មងបងប្អូនអូបោះគេយាយអើយឡាយល្ងិតល្ងិតទៅពេលដាក់ភ្លឺមកតំហើយអើយស្អាតណាស់បងប្អូនហើយកុំឲ្យខ្ញុំដាក់ផ្លូវចាស់តោះអញ្ចឹងសរោ4តម្លៃ35ចាសរោ4តម្លៃ35ដុល្លារអញ្ចឹងយក5ឈុត150 10ឈុត290បញ្ជាក់ដាច់ស្តុក2ខែពងត្រៀមចិត្តត្រៀមកាយថាត្រូវទៅលេងណានេះចាហើយសម្រាប់បងស្រីបងស្រីចង់យកលេងយកទាំង4ក៏បានដែរហើយកុំភ្លេចយេអូសរោមនឹងលាបបាត់មុនអត់ជាប់លាបបានទាំងយប់ទាំងថ្ងៃហើយបាត់មុនបាត់ជាប់នឹងនេះទៀតហើយមុននឹងលាបសរោមពីក្រោមណាលាបសរោមហ្នឹងពីក្រោមលាបឲ្យបានផាត់មុខពីលើនេះហើយមើលមុខគីឡូស្អាតទេបងគីឡូស្អាតអត់មុខ ឡើង smooth ចាអញ្ចឹងមួយខ្លងក៏លក់ដែរ15ចាឥឡូវពោះរងនឹកមួយប៉ាបោះតង់ណាសិនតែបោះតង់ឃ្លុំហើយខ្មៅដែរចេញទៅរុនភ្នែកបានខ្លាចខ្មៅមើលទៅមិនចាំចឹងនេះយើងវាស្អាតដែរអញ្ចឹងយើងកុំសូវខ្លាចគាត់ពេកមកដាក់មកទៅហឹងមកហុចអឺចឹងបងស្រីបងស្រីដែលគាត់ចង់បានស្បែកស្អាតអូយស្បែកខ្ញុំហើយស្បែកខ្ញុំដល់ពេលលាក់ចឹងទៅដល់ពេលដាក់ភ្លើងមកនិយាយពីថាអូយបងប្អូនហើយ ឆ្វាច អូយបងប្អូនហើយអានេះកាមេរ៉ាស៊ីនណាបងប្អូនអឺញូកឲ្យញូកញូកកំលោតមួយម៉ាក់ណាញូកណាកំលោតមួយម៉ាក់ណាញូក ញូអែបជៀនញូ ញូកអែបគេណាញូកតោះអញ្ចឹងសម្រាប់បងស្រីបងស្រីដែលគាត់ចង់បានស្បែកស្អាតស្បែកសចាពេលខ្លួនយើងស្អាតទៅអឺជីវិតយើងក៏វាមានន័យដែរកើតមកជាតិធាតុចានណាបងប្អូនចាព្រោះថាយើងកើតមកអាក្រក់មកជុំវិញងុំទៅវិញងុំអាក្រក់ចានេះឲ្យស្អាតក្អូបឲ្យសអូយតាក់ដៃមួយ ហើយបាទ ប៉ាហើយហើយទៅអីទេកូនឈឺអូនហើយណាមួយអត់ហ៊ានទៅសុំម៉ូតូចោះអឺកលអឺអឺភ័យភ័យអត់ហ៊ានទៅទេបងប្អូនមកទៅទេភ័យភ័យ ចង់បោះចង់បោះតង់នៅកាត់ថ្មី ខ្ញុំចង់អឺបើខ្ញុំបោះតង់ខ្ញុំបោះតង់នៅគោលដៅ2បងប្អូនខ្ញុំមានគោលដៅត្រូវបោះច្រើនណាស់អញ្ចឹងខ្ញុំអត់ចាំបាច់ទៅបោះតង់អីនៅណាណីអីទេហើយទៅគិរីរំវិញខ្ញុំនិយាយត្រង់ហ្មងណាគិរីរំដូចមនុស្សយើងពេលខ្លះមានផ្ទះនៅត្រឹមត្រូវលែងស៊ីចុកឆ្ងាញ់អង្គុយកៅអីស្រួលអត់ចង់ទេចង់អាស្មៅចាក់គូទេតដីនឹងតង់ឈ្មោលទៅឈ្មោលឡើងណាគឺតង់ហើយនិយាយថាអូនិយាយ មិនធម្ម ចូលចិត្តធ្វើបែបបែបអាហេអាហេមហាមណាអើបែបហេមហាមទៅបោះតង់នគរដៅពីរអញ្ចឹងដាក់ខ្នើយមកដេកនគរដៅពីរហើយចេញពីក្នុងតង់មានស្វាយទៀតអឺនិយាយមែនបងប្អូនគាត់ថាយើងចម្លាក់ចម្លែកចម្លែកឯងតែអាំងសាច់អាអីសៅអាទិត្យអីចឹងនៅការីរុំវិញយើងទៅចម្លែកចម្លែកអាមានតុកមានកៅអីអត់ទេទៅអង្គុយឲ្យញ៉ាំណាអីណាឆុងមីព្រលឹមឡើងល្ងាញាក់កកកកកកអត់ទេយើងខ្ញុំឆ្ងល់មែនតើខ្ញុំឆ្ងល់ថាម៉េចបានជីវិតនឹងយើងបែបហ្នឹងបែបយើងធ្វើចឹង ហេតុអីមកចិត្តធ្វើខ្លួនឯងលំបាកម៉េចឥឡូវបើថាខ្ញុំអស់ខ្ញុំបោះតង់ខ្ញុំបោះខ្ញុំបានកូនដៅពីរគាត់ហឺតង់ចេញមកផ្លែស្វាយផ្លែនៅមុខតង់ហ្មងអញ្ចឹងសម្រាប់លេដល់ប្រវាយមកកំប៉ុង30ប្រម៉ូសិនត្រឹមតែ20ទេ236 236ដុល្លារ free ជាមួយនឹងឈុតត្រាំទៅដល់គោមួយឈុតអញ្ចឹងបងស្រីបងស្រីដែលមានសង្វារនិងមុនក្នុងស្បែកខ្មៅស្បែកស្អាតស្បែកស្ងួតលាបអីក៏មិនសមិនចូលអូហូយ baby I love you ចាចូលមកចូលមកចង់សមកនេះចង់សមកនេះចាចង់ហ៎បងប្អូន ចង់ស្អាតមិន ចង់ស្អាតមកនេះចង់មានបេះដូងបរិសុទ្ធដោយចេញពីធម្មជាតិកំណើតមកនេះចាចង់បានស្បែកមុខរលោងគឡូពន្លឺចែងចាំងផាត់មុខតាំងពីព្រឹកដល់ស្មានហ្នឹងមកនេះមកនេះ ម្នាក់ម្នាក់ចឹងបញ្ជាក់ណាបងស្រីបងស្រីណាដាច់ស្តុក2ខែខ្ញុំប្រាប់បើអត់ទិញតុកទេខមមិនសួរខ្ញុំខ្ញុំប្លុកចោលហ្មងខ្ញុំនិយាយមែនណា បង ព្រោះខ្ញុំណា បង ខ្ញុំប្រកាសពីឥឡូវទៅហើយព្រោះអីកុំឲ្យថាម្ចាស់ក្រុមហ៊ុនថោកទាបហ្មងឯងពងប្រើទៅវាថាវាដាច់ស្តុកវាអត់ប្រាប់យើងមុនខ្ញុំនិយាយពីឥឡូវទៅហើយខ្ញុំនិយាយទៅទៅឆេញខ្ញុំប្រាប់បងប្អូនហើយថាអាវ៉ាន់ខ្ញុំដាច់ស្តុក2ខែហើយដល់ពេលថ្ងៃក្រោយមកជេរខ្ញុំខ្ញុំជេរវិញ